ថ្ងៃនេះកូនប្រឡងមែន? បាទ។ ហើយប្រឡងបានល្អអត់? ល្អតា។ ប្រឡងអីខ្លះថ្ងៃហ្នឹង? ប្រឡងសេអសហើយនិងប្រឡងផាត់ពណ៌។ ហើយកូនថាកែខ្លួនកែខ្លួនអីគេ? កែខ្លួនឈប់ឈប់ញ៉ៃញ៉ៃទៀតហើយ។ អូយល្អណាស់អញ្ចឹងច្បាស់ជាបានលេខ1ខែហ្នឹងមែនទេ? មកលេខមួយអីឆើទៀនអីបាន។ ហើយចេះឈើថាម៉េចចឹងឈើថាម៉េច? អត់ទាន់បានធ្វើតាមដានទេ។ មើលម្នេះមើលម្នេះមើលនិយាយឲ្យលយមកកែខ្លួនហ្មងសក់លយណាគេកាត់ឲ្យសក់ហ្នឹង? ម៉ាក់។ ស្រឡាញ់អត់? ស្រឡាញ់កាត់រហូតដល់ខ្ញុំធំឡើង ហេតុអីបានឲ្យម៉ាក់កាត់ឲ្យ? ម៉ាក់កាត់លយ។ ម៉ាក់កាត់លយហើយយកទៅដើរសួរជាងមើលជាងមួយណាដែលថាម៉ាក់កាត់លយអើយហេតុតែចង់សំចៃម៉ាក់ណាឲ្យម៉ាក់កាត់ឲ្យឡើងកញ្ឆប់មកធ្វើស្រួលមកកូនប្រុសចាំពេលឥឡូវចាំពេលទៅរៀនម៉ាក់ម៉ាក់សិតទៅក្រោយហើយម៉ាក់បាញ់ស្ប្រេ។ OK។ ហឹមហើយសង្ហាហ្មងមែនទេហើយឲ្យម៉ាក់កាត់ទៀតអត់? អូយ។ ហេតុអី? កាត់រហូតដល់ខ្ញុំធំហ៎។ ហេតុអីបានឲ្យម៉ាក់កាត់ឲ្យ? ម៉ាក់កាត់លយកាត់រហូតដល់ខ្ញុំធំហ៎ថ្ងៃ19ឆ្នាំហ៎។ ហ្នឹងហ៎? 19ឆ្នាំ។ ហើយជឿជាក់ទឹកដៃម៉ាក់ដល់ម្លឹង? បាទ។ ហើយជួយសំចៃលុយកុំឲ្យទៅអស់លុយមែន? បាទ។ ហឹមមើលមើលលុយណា។